ពរទាំងអស់ស្រីបើខ្ញុំតែមួយបានយកកូនចំមួយមកនៅបានស្រីពីរនាក់អញ្ចឹងខ្ញុំសុំជំនាបបងកុំតូចចិត្តបងទី1ឈ្មោះថនគាត់ឈឺខ្ញុំមិនអើគាត់តប់ស្លាប់ទេខ្ញុំនៅចិត្តអាចនឹងបងបងធ្វើគេបងគេប្រអស់ថាជួយបុយលបងទី3ទី4នឹងផងកុំអោយមកឈប់ទៀមទាខ្ញុំទៅទៀតអាណិតខ្ញុំខ្ញុំអត់ខ្ញុំទៅពាក់គេពីមុនមកគ្មានបងដែរជួយខ្ញុំទេទើបមកខ្ញុំមានត្រឹមមានគ្រួសារហ្នឹងប្តីខ្ញុំអត់ខ្ញុំរត់នេះរត់ត្រីបងតាគេចិញ្ចឹមឪពុកក្មេកចឹងបងទី1គាត់ឈឺពីកាភ្នែកគឺខ្ញុំអត់ឲ្យពូទៅនិយាយលោកមាត់លោកកខ្ញុំអាណិតគាត់ណាឲ្យនិយាយតែបងតែពីរនាក់នឹងទៅបានហើយបងបកើតខ្លួនឯងសើមិនបានបងថ្លៃដឹងប្រហែលជាបងថ្លៃរឿងគាត់ចង់បានបងឯងខ្ញុំអត់សូវដឹងតែឲ្យពូរឿងក្នុងគ្រួសារប្តីប្រពន្ធបាក់គេដល់ពើយើងនិយាយទៅកុំឲ្យវាបាទដូចខ្ញុំនេះដូចខ្ញុំបងប្អូនបកើតនេះខ្ញុំពើគេបាទបងប្អូនខ្ញុំបាទបងប្អូនខ្ញុំស្រឡាញ់គ្នាគ្មានណាគេចង់បានអ្នកណាគេទេលោកអើយមកចង្អាមគាត់មានចង់បានបងអ្នកណាគេដែរអូយស្រីតែមួយសំតើមានការយកចិត្តទុកដាក់ពីបងបងណាស្រីតែមួយប៉ុន្តែអត់ពីឪពុកម្ដាយទៅស្រីពើម្នាក់ឯងឥឡូវដល់ពេលបងបងធ្វើអញ្ចឹងដូចជាមនុស្សមានក្បាលមួយតែឯងអញ្ចឹងបាទពិតជាអាណិតមែនតើតែម្ដងខ្ញុំក៏មិនដឹងថាយ៉ាងម៉េចឯប្រិមិត្តឪពុកម្ដាយបងប្អូនអ្នកនេះគឺជាព័ត៌មានតែមួយជំហៀងទេហើយមានអីសំណងពតដល់អាជ្ញាធរដែនដីទេអាជ្ញាធរណាដែលបានទទួលដឹងឮរឿងនឹងខ្លះបងដីអស់នេះខ្ញុំបានជំរាបប្រាប់ពូមេភូមិមេឃុំពីមុនមកគាត់និយាយប្រាប់ខ្ញុំដែរខ្ញុំមិននិយាយបកកាយបកខោចគាត់ទេបើបានឮដល់កុំស្អប់ខ្ញុំកុំគុំគួនខ្ញុំអីឲ្យទទួលស្គាល់ខ្ញុំជាកូនស្រុកកូនភូមិខ្ញុំមានការយុបលុបឲ្យបានជួយដឹងលឺជួយដោះស្រាយខ្ញុំផងមេឃុំមេប៉ោះក្ដោយមេភូមិក្ដោយពីមុនគាត់បានប្រាប់ថាដីថ្ងៃនេះមានប្លង់ទូបីអាពីរអ្នកបងថ្ងៃនោះទៅប្តឹងណាក៏អត់ឈ្នះថ្ងៃដែរព្រោះអីថ្ងៃមានប្លង់ណែអាពីរអ្នកអាបីអ្នកនោះថ្ងៃមានតែមេដៃព្រៃសិតពិតមែនប៉ុន្តែគេម៉ែឪងាប់នៅផ្ទាល់ដៃគេកូនបើអញ្ចឹងថែមគ្នាអត់មានលុយយកដីរបបម្ដាយនឹងយកប្រចាំគេយកលុយមកឲ្យថ្លៃ10000គេទាំងយប់គឺខ្ញុំអត់បានមើលថែឪពុកខ្ញុំហែកឡើង10000ធ្វើបនអីទេពូខ្ញុំវេទនាកំសត់ណាស់អញ្ចឹងខ្ញុំលក់គោលក់អីសងតំណែងចិនគេអស់អាលិញខ្ញុំរាល់ថ្ងៃសួរញាតអ្នកនៅក្នុងស្រុកទៅខ្ញុំមិនឲ្យកាន់ជើងខ្ញុំនាំបាបទេអ្នកណាគោគេនិយាយអាណិតខ្ញុំដែរល្អអូចអេចអូចគ្រប់គ្នាការខ្ញុំចាពាក់គេគ្មានបងណាចេញមុខទេនឹងញាតក្នុងស្រុកគេថាអញ្ចឹងដល់ពេលគ្នាលួសដីលក់ដីស្រែយកមកបានតាំងនាំគ្នាចាប់ផ្ដើមដដើមគ្នានឹងញាតក្នុងស្រុកគេនិយាយឲ្យខ្ញុំអញ្ចឹងដល់ពេលឥឡូវនេះទៅលបថាខ្ញុំនឹងមានប្លង់អត់ណីទៅវិញអាគេមានមេដៃនឹងកែមរតកអពុកផ្ដិតឲ្យទៅគេល្អទៅវិញបានពាក្យនឹងខ្ញុំនិយាយតទៅច្បាប់ខ្ញុំថាចាស់អាមេដៃនឹងទៅយកលុយអង្ការទៅគេឲ្យអត់តាខ្ញុំដាក់ប្លង់យកមកធ្វើបនអាពុកអ្នកមេមានកូនតាំងមិនបានគេឲ្យមិនបានថាប្លង់ខ្ញុំអត់ណីទៅវិញបាទអញ្ចឹងច្បាប់នឹងគិតយ៉ាងម៉េចច្បាប់នឹងបើថាប្លង់អត់ណីអញ្ចឹងខ្ញុំនៅផ្ទះសប្ដងៃគូខ្ញុំមានប្លង់គូខ្ញុំអត់ណីដូចតែគ្នាហ្នឹងអញ្ចឹងថ្ងៃណាមកហូរផ្ទះខ្ញុំចោលគឺមេភូមិមេខុំអត់ទទួលស្គាល់ខ្ញុំមានប្លង់អញ្ចឹងខ្ញុំកូនក្រៅសក់ខ្ញុំអញ្ចឹងអត់ណីទឹកអង្គដីស្រែគូបងកាក់ខ្ញុំអញ្ចឹងខ្ញុំអត់មានទេរាល់ថ្ងៃនេះ
ចឹងឲ្យមេភូមិមេឃុំទៅជួយដោះស្រាយខ្ញុំខ្ញុំអត់មើងងាយមើលថោកទៅថាមិនឲ្យបងហើយពូទេឡៃមិនប្រាប់បងខ្ញុំតំណឹងនឹងពីរអ្នកនឹងឡៃមិនកុំឲ្យខាត់ខ្ញុំឈ្មោះខ្ញុំចង់ចាក់ដីថ្ងៃណាគឺឲ្យខាត់ខ្ញុំទេខ្ញុំកំសត់កំហ4 10ឆ្នាំតាហើយធ្វើការអត់ដៃស្រែកទេខ្ញុំបាយប្រាប់ប្លង់នេះតាំងមេឃុំមេឃុំមុនងាប់អស់លីងហើយបាទចាខ្ញុំចឹងលិខិតទេសិតនេះគឺលិខិតម្ចាស់ដីនេះគឺជាឈ្មោះបងបងអីបងទាំងអស់ចាបាទព្រមទាំងអស់គ្នាបាទអញ្ចឹងបានន័យថាដូចផ្ទះខេសុន1អញ្ចឹងផ្ទះខេសុន1ជាឈ្មោះរបស់ខេសុន1ខេសុន1មានសិទ្ធិរស់នៅទីនេះប៉ុន្តែនៅពេលដែលចង់ធ្វើស្អីធ្វើស្អីគឺត្រូវអាជ្ញាធរមហាឃាត់អញ្ចឹងមែនអូយបើសិនជាធ្វើឲ្យអាជ្ញាធរមហាឃាត់នឹងល្អមើលប៉ុណ្ណានេះចង់ដឹងជាច្បាស់ជាមួយសាច់រឿងនេះយើងទេសម្ភារលោកមេឃុំបន្តិចទៀតនេះបាទហើយនៅពេលដែលចាក់ដីឬថាមេឃុំនឹងមកហាមឃាត់មិនឲ្យចាក់ដីនៅបងនេះចាចាហើយគ្រឿងអស់នេះខ្ញុំឃើញបងខ្ញុំមកឃាត់អ្នកឡានគាត់ថាបើសិនហែងចាក់រឿងជាមួយអញអញ្ចឹងខ្ញុំកាត់ជាខាក់មួមម៉ៅក្តៅទៅហើយខ្ញុំលោឡាខ្ញុំនិយាយថាចេះបើសិនហែងចង់ឈ្នះអញយកដីប៉ុណ្ណឹងហើយគោមិនប៉ឹងអញជូនទៅដល់ស្រុកទៅព្រោះអីអញបានកាន់ប្លង់នេះទៅដល់ស្រុកដែរថាមានអីមានទៅអេបងបងនេះសូមអីសូមពីហើយឲ្យចប់ហើយឲ្យចាំជូនទៅចាំជូនទៅចប់ហើយហីប្រិមត្តឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាដែលនិយមតាមដានការឡាយតាកតងនឹងសាច់រឿងរបស់អបងស្រីចង់ដឹងជ្រាបច្បាស់យើងទេទៅសម្ភារលោកពូមេឃុំបាទបន្តិចប្រិមត្តឪពុកម៉ែបងប្អូនណាលេខទូរស័ព្ទបាទតាកតងនឹងសាច់រឿងដីមកកន្លែងដែលរស់នៅភូមិបាទបងស្រីបានជម្រាបប្រាប់មកមិញតិចបានដីសុំការអនុញ្ញាតសម្ភារគាត់បន្តិចប្រិមត្តអស់គ្នាដើម្បីដឹងដល់សាច់រឿងទាំងអស់នេះចង់ធៀបត្រង់ខ្លាយពាក្យថាមករស់ដីចោះប្លង់ពីលើនឹងបាទឥឡូវបងបងស្រីចង់សភាពបើចង់ថាចេះខ្ញុំចង់និយាយថាមេឃុំមេភូមិគឺដីខ្ញុំមានប្លង់អត់មានមករស់ចោះវាយត្រាពីលើឲ្យឈ្មោះបងពីរអ្នកហ្នឹងគឺដាច់ខាតខ្ញុំអត់ព្រមទេខ្ញុំមកអំពឹងពាក្យពូ AK01 នេះឲ្យជួយដោះស្រាយខ្ញុំយកលុយរត់ឬមួយលុយអង្ការអីអ្វីក្រោយប្លង់ពីរខ្លាចជាប់គុកចុះប្លង់ខ្ញុំមានហើយមិនបានមកនាំគ្នាមកច្រើនគ្រប់គ្នាក៏ទាំងមេប៉ុសមកវាស់ដីឲ្យបងទាំងពីរអ្នកខ្ញុំមិនព្រមដាច់ខាតខ្ញុំកាត់ជាមួមមកទៅទញៃទៅផ្ដាច់ម៉ាត់ឲ្យវាស់ដីតើខ្ញុំអត់សុខចិត្តទេព្រោះអីដីខ្ញុំមានប្លង់មិនបាននាំគ្នាមកវាស់ដីឲ្យឈប់បងពីរអ្នកហ្នឹងស្រែកតាអញមេឃុំមេភូមិតាំងស្មានតាំងមេប៉ុសបលិសមកទាំងអស់ខ្ញុំកាត់មិនសុខចិត្តខ្ញុំទៅលោឡាកាត់ជាជ្រុលមាត់ជ្រុលពាកសំដីមិនបានពាកគួសមជាមួយគាត់ទេខ្ញុំសុំទោសគូលោកមេឃុំហើយមេភូមិគូកុំខឹងខ្ញុំអសោះខ្ញុំខឹងណាស់អរេមេឃុំចឹងគួរតែនិយាយមេភូមិចឹងក៏គួរតែនិយាយដែរហេតុអីដីគេមានប្លង់ហើយដីគេមានប្លង់កម្មសិទ្ធិរបស់គាត់ឯងប្រិមិត្តអត់ជួយសៀមអ្នកមួយឲ្យដឹងដល់មេឃុំឲ្យដឹងដល់ច្បាយខេត្តមើលប្រិមិត្តបាញ់ចឹងជួយសៀគាត់ម្នាក់មួយបានអត់ខ្ញុំចង់ដឹងប្រិមិត្តឲ្យមើលប្រមាណអ្នកនេះហើយសៀងាប់សៀតាមបាន22អ្នកសៀ22អ្នករឿងអយុត្តិធម៌បែបនេះសៀ22អ្នក
បើរឿងចេះបចោគ្នាហែកគេគ្នាសៀរាប់ខេបមើលរាប់ខេបរឿងអយុត្តិធម៌សម្រាប់គ្រួសារគាត់បើអត់មានអ្នកខ្វល់អត់មានអ្នកខ្វាយសួរថាតើបងប្អូនទាំងអស់គ្នាលេង Facebook ដើម្បីអ្វីដើម្បីប្រយោជន៍អ្វីយើងអាចលេង Facebook ដើម្បីជួយរកភាពយុត្តិធម៌ជូនមកអត់មើលគាត់បើសិនយើងរឿងគាត់ទៅជារឿងបងប្អូនវិញតើបងប្អូនឈឺចាប់ដែរទេដីជារបស់កម្មសិទ្ធិរបស់ខ្លួនឯងបែរជាបងបងនោះបើយកមេឃុំយកមេភូមិយកមេប៉ោះមកវាស់ដីរបស់គាត់ចែកគ្នាដែលជាដីរបស់បងប្អូនពៅនេះដែលជាដីរបស់បងប្អូនពៅនេះសួរតែអញ្ចឹងអញ្ចឹងបងប្អូនអាចសៀបានណាបងប្អូនណាសៀទៅខ្លាចអស់ប្រជាប្រិយភាពឬក៏យ៉ាងម៉េចខ្លាចខ្ញុំល្បីឬក៏យ៉ាងម៉េចមិនប្រសាឡាយស្អីគេអាគេឡាយជេរបចោគ្នាហែកគេប្តីប្តីហែកគេប្រពន្ធអូយីពិសៀដាច់ដៃអញ្ចឹងបានតែគេបានតែម្នាក់ម្នាក់ចង់ធ្វើឈួតចង់ធ្វើឡប់ហ្នឹងដើម្បីបងប្អូនចូលវិយូហ្នឹងដល់ពេលអារឿងយុត្តិធម៌យករឿងអយុត្តិធម៌សម្រាប់សង្គមនេះបងប្អូនអត់ខ្វល់នោះទេនៅពេលដែលរឿងនេះជួបតែរឿងបងប្អូនវិញគាត់ក៏បានមើលឃើញគាត់ក៏បានជួយសៀចាំងដូចគ្នាមានអ្នកសៀរហូតដល់100នាក់បាទមានអ្នកសៀរហូត100នាក់បាទសៀបន្ថែមទៀតជួយរយុទ្ធធរជូនបងស្រីតើពិតដែរទេនេះក៏ជាព័ត៌មានបឋមផងដែរបាទចោមលែងលើកអីណាលែងលើកទៅដល់មេឃុំមកខ្ញុំហ៎ហៅហៅលោកពូរៀបសួរពូបាទតើពូបន្តទៀតពូបន្តទៀតបញ្ហាអញ្ចឹងបញ្ហាដែលកើតឡើងតាំងពីមុនខ្ញុំចូលធ្វើការទៀតបាទអូនអពុកម្ដាយហ្នឹងមានតែមិនដាំមរតកហ្នឹងតែទេថ្ងៃតែម្ដាំមរតកហ្នឹងគឺនៅលើដៃបងបងពីរនាក់ហ្នឹងពីរបងបងរបស់គេខាងស្រីហ្នឹងណាបាទហ្នឹងហើយអូគេអូតតែអញ្ចឹងការទុំសុខចិត្តក៏តោះគ្នាហ្នឹងអត់ស្អាយតាមមកម្ដាំមរតកពីឪពុកទៅជារឿងផ្សេងទៅបាទបើទាំងថាខ្ញុំក៏អាចធ្វើការទៅបែកចែកដៃហ្នឹងតាមឪពុកហ្នឹងទៅខាងដែលនាងនៃស្រីហ្នឹងត្រូវជាបងហ្នឹងអត់ហោបាទអត់ត្រូវហ្នឹងនាងហ្នឹងគឺថាបើអត់ត្រូវនឹងធ្វើម៉េចទេបើមិនដាក់មរតកពីឪពុកអញ្ចឹងណាបាទហ្នឹងហើយចុះខ្ញុំមើលនៅក្នុងលោកពូមេឃុំខ្ញុំមើលនៅក្នុងឯកសាររបស់គាត់អាដីមកកន្លែងហ្នឹងដែលគាត់មិនសុខចិត្តហ្នឹងគឺដីហ្នឹងគឺឈ្មោះរបស់គាត់ហ្នឹងខ្ញុំឃើញឈ្មោះរបស់គាត់ហ្នឹងខ្ញុំមើលទាំងក្នុងតាញ្ញិនបានគឺឈ្មោះរបស់គាត់នៅក្នុងប្លង់ហ្នឹងអញ្ចឹងណាចុះមានណាគេមានសិទ្ធអីមកយកដីដែលមានប្លង់កម្មសិទ្ធិច្បាស់លាស់ហើយអាហ្នឹងខ្ញុំអត់ដឹងប៉ុន្តែថ្ងៃឆ្នាំណាណាអត់ថ្ងៃពីជំនាន់ណាក្នុងមេឃុំណាបាទមេឃុំមុនឥឡូវគាត់ស្លាប់អស់ហើយពូបាទអញ្ចឹងណាក៏ប៉ុន្តែវានឹងវាបាក់អក្យអាមឿងបងប្អូនគេមួយមានមិនដាំមរតកមួយមានអាហ្នឹងបាទគេបានជាមិនដឹងថាដល់ដោះគេអត់ចេញទៅក៏ឲ្យលៀននឹងទៅសាលាស្រុកទៅបាទចុះលពូខេសមួយសុំសួរលពូមួយទៀតចុះបងបងហ្នឹងគាត់បានកេអាកោមកដាំមរតកហ្នឹងពីឪពុកម្ដាយហើយមកចំណាយហើយតែនៅតែប្អូនពៅមានបានអីផងហ្នឹងពួកចឹងបានខ្ញុំអត់ដឹងទេដឹងតែថាមិនដាំមរតកហ្នឹងគឺឪពុកហ្នឹងតែតែដៃខ្លួនគាត់ធ្វើចឹងបងណាហ្នឹងយើងខ្ញុំឃើញតែប៉ុណ្ណឹង
អឺណាគេបានធ្វើសាកសីខ្លះតាក់ទងម្ដាំមរតករបស់ឪពុកហ្នឹងណាគេទទួលដឹងលើខ្លះនៅក្នុងឯកសារខាងបងទីកាន់ពួកខ្ញុំអត់បានដឹងទេពីព្រោះយើងនៅកណ្ដាលនេះទាន់យកឯកសារនោះមើលចុះលោកពូខ្ញុំសុំសួរមួយទៀតខ្ញុំលើបងស្រីថាឆ្នាំទៅនេះអឺលោកពូបានចុះទៅជាមួយនឹងលោកពូមេភូមិមេប៉ោះមេប៉ោះបាទតវ៉ោះទៅខ្លងខ្ញុំដែរតាបាទបានឃើញខ្លងរបស់បងស្រីហើយលពូយកសិតអីគេទៅវាស់ដីកំពុងតែមានបញ្ហានឹងនៅលើដីរបស់បងស្រីលពូអានេះចេះទៅវាស់ហ្នឹងទៅហើយគេអត់ព្រមពីបោនោះអត់ព្រមគេមានខ្លងហ្នឹងណាបាទខ្ញុំថាអញ្ចឹងបើមានខ្លងអញ្ចឹងហើយអ្នកឯងទៅសាលាទៅបាទហើយគេថាហ្នឹងអត់ព្រមតែប៉ុណ្្នឹងហើយបើឡើងទៅសាលាទៅហើយបងបងនេះបើមិនអានឹងគឺប្លឹងទៅអានឹងជាខាងទៀតតែបោះគុំខ្ញុំគឺចប់តែប៉ុណ្្នឹងបាទអើយមានឲ្យអញ្ចឹងពេបែកចែកឲ្យអ្នកនេះអ្នកនោះគឺអត់ទេឲ្យអ្នកនេះចាញ់អ្នកនោះឈ្នះអត់ដឹងទេបាទត្រូវពូក្នុងនាមយើងជាអាជ្ញាធរខ្ញុំដឹងពូក្នុងយើងមានសិទ្ធិតែសម្របសម្រួលតែប៉ុណ្្នឹងឯងអញ្ចឹងណាប៉ុន្តែខ្ញុំឆ្ងល់មែនតើតើតោងនឹងបងបងដែលហៅទៅវាស់ដីដែលបងបងនឹងហៅលពូហៅអាជ្ញាធរទៅវាស់ដីវាស់អីនេះលពូអត់មានសួរសិនទេអត់មានសួរខាងប្អូនពៅនេះសិនតើព្រមឲ្យគេវាស់អត់ដែរសិនទេពូអពូនាំគេទៅវាស់ប្រើអញ្ចឹងអាហ្នឹងយើងនិយាយចេះដល់ពេលយើងធ្វើការឲ្យនេះគណៈកម្មការយើងខ្ញុំចង់ការតោកសម្រួលនេះធ្វើតាមអាពុកដែលចែកឲ្យអញ្ចឹងតាបានអញ្ចឹងតាហ្នឹងហើយបានឥឡូវចេះលពូខ្ញុំចង់សនំពលពូបានដែរទេខ្ញុំចង់ឲ្យលពូនឹងបងស្រីក៏ដូចជាបងបងនោះមានការសម្របសម្រួលនៅសាលាឃុំហើយក្នុងនាមខេសមួយជាអ្នកសារព័ត៌មាននឹងទៅចូលរួមផងដែរអញ្ចឹងដើម្បីកុំឲ្យវាព្រោះមើលទៅវាស្ដាប់មើលទៅដូចវាមិនសូវនៅក្នុងសង្គមយើងដល់ពេលបងប្អូនបកកើតដណ្ដើមកែគ្នាអញ្ចឹងនេះអញ្ចឹងណាពីដើមវិញការតាមពិតគឺនៅក្នុងន័យហ្នឹងដូចជាដណ្ដើមកែមែនហើយបាទដូច្នេះអាញាធម៌មានធ្វើការសម្របសម្រួលទៅវាអត់ត្រូវគ្នាដូច្នេះទៅបានបើថាឲ្យតែខាងបូនក្រៃហ្នឹងសំណុំតថាសូមឲ្យធ្វើម្ដងទៀតយ៉ាងម៉េចអានឹងនឹងឃុំអានឹងយើងធ្វើម្ដងទៀតបាទអូខេឥឡូវអញ្ចឹងលពូខ្ញុំចង់ឲ្យលពូធ្វើលិខិតក៏ហៅគាត់ទៅសម្របសម្រួលម្ដងទៀតទៅបែងចែកឲ្យស្រឡះតែម្ដងអញ្ចឹងណាអញ្ចឹងណាបាទអូយពិតជាអរគុណដល់លោកមេឃុំមែនតើខ្ញុំចង់លពូមេឃុំបានអញ្ជើញពួកគាត់ទាំងអស់គ្នាចូលរួមក្នុងនោះក៏ខេសុន1ក៏ចូលរួមផងដែរទៅសុភីឲ្យគាត់ឲ្យលំអិតព្រោះយើងព័ត៌មាននេះយើងដឹងតែពីមួយខាងអញ្ចឹងឯងចង់បានមួយខាងទៀតទៅលពូបាទអញ្ចឹងអរគុណហើយបាទបើបានថាចូលរួមក៏អរដែរពីព្រោះអញ្ចឹងតែយើងតាមផ្នែកតិចអាពុកចែកគេមកដល់អាកូនមានឯកសារមិនដឹងជាណាផ្នែកនេះអត់បានទេបាទក្នុងនាមគ្រួសារគេក៏ហ្នឹងណាបាទពូបាទហ្នឹងហើយនិយាយផ្នែកនេះអត់បានមិនដឹងគិតយ៉ាងម៉េចអញ្ចឹងបានខ្ញុំថាឲ្យឡើងទៅខាងលើទេដើម្បីជួយសម្រួលឲ្យតាំងពីក្នុងមកបាត់ណាគេតើលឺថាអញ្ចឹងទៅទៀតទម្លីងហ្នឹងអត់អីលពូប្រហែលជាព័ត៌មាននេះដឹងដល់ឯដំអាបាខេតឯមិនទៅពពួកខ្ញុំបានពេល live ផ្ទាល់ខ្ញុំក៏បានថិចយកទៅឲ្យឯដំបាខេតពួកខ្ញុំក៏មានតេឡេក្រាមមួយឯដំអាបាខេតកដាលដែរពូសាច់រឿងនេះអញ្ចឹងណាបាទអញ្ចឹងពូឥឡូវពូចាត់ចែងកំណត់ថ្ងៃណាមួយកំណត់ម៉ោងណាមួយខេសមួយនឹងចុះទៅតែម្ដងពូណាបាទចាំខ្ញុំហៅភីគីទាំងពីរនឹងមកឲ្យពូវិកឲ្យនេះកម្មតេតាប្រាប់ឲ្យបានដឹងថាថ្ងៃណាបាទអរគុណច្រើនលោកពូសម្រាប់ការសម្ភាសអរគុណច្រើនបាទខ្ញុំ
អញ្ចឹងបងស្រីសំដីរបស់លពូមេឃុំមិញនេះទទួលយកបានហើយទេបើឈិនមេឃុំនេះគាត់និយាយយ៉ាងណាគាត់អត់មានដើរកម្មឲ្យខ្ញុំល្អទេគាត់សឹកតែប្លង់ខ្ញុំមិនកើតទាំងអស់អញ្ចឹងមិនខ្ញុំប្រោកខ្ញុំបាក់កាយជជែកទាស់គ្នានៅមេប៉ុកមេឃុំទាំងទៅទៀតគាត់ថាបញ្ជូនឲ្យទៅស្រុកខ្ញុំក៏កាន់ប្លង់នឹងយកទៅសួរគេពួកស្រុកក៏គេថាឲ្យខ្ញុំតាមីងឯងទៅខ្វល់ធ្វើអីមានប្លង់ហើយចង់មីងឯងធ្វើអីចាក់ដីដាំឈើដាំទៅកុំដើរប្តឹងទុកឲ្យអាពីរអ្នកហ្នឹងប្តឹងមីងឯងវិញចុះដល់ពេលខ្ញុំនិយាយសារស័ព្ទខ្ញុំនិយាយយ៉ាងចឹងមែនតើគេអ្នកស្រុកហ្នឹងគេចង់កាត់ជីខំខ្ញុំទៅទៀតថាខ្ញុំទៅសួរដេញដោលគេច្រើនធ្វើអីបើមីងឯងមានប្លង់ហើយទៅលបាក់ម៉ែថាអ្នកណាហ៊ានទៅចុះប្លង់បាយត្រាពីលើមីងឯងទៅទៀតខ្ញុំគូឆ្លើយប្រាប់គាត់ថាមេឃុំឯងមេភូមិចាល់មាញ់ហ្នឹងគាត់បានចុះអញ្ជើញទៅហ្នឹងទៅវត្តដីខ្ញុំអត់មានប្រាប់ខ្ញុំពីរងេកឲ្យដឹងសោះនាំគ្នាស៊ូឡាន2ឡាន3មកសោះមាញ់អាហ្នឹងនិយាយឆ្នាំទៅប៉ុន្តែខ្ញុំនិយាយថាខាងចង់ចាស់គាត់ណាមកវត្តថ្ងៃហ្នឹងមកប្រាប់ថ្ងៃហ្នឹងថាគេទៅវត្តដីយកហើយខ្ញុំគាត់ថាអើបើដីអញអត់មានប្លង់ហើយយកចាស់បើដីអញមានប្លង់គឺអញអត់ឲ្យទេសុខចិត្តមកក្បတ်ងាប់នៅបរហោជាមនៅទឹកដីគេម៉ែអញអញបានថែម៉ែអញឪអញអញមានប្លង់មិនបានមានគេមករដកមេដៃទៅល្អទៅវិញអញ្ចឹងមេភូមិមេឃុំធ្វើការបាយត្រាឲ្យខ្ញុំធ្វើអីនឹងមេភូមិមេឃុំមិនអញ្ចឹងខ្ញុំអត់ព្រមអត់ព្រមខ្ញុំនិយាយអញ្ចឹងទៅខ្ញុំចេញមកភ្លាមខ្ញុំជប់មេឃុំមិញហ្នឹងគ្រូឈិនហ្នឹងគាត់សួរថាមិនទៅខ្ញុំគួរសារសាប្រាប់គាត់តាមតណើអត់និយាយបាក់កាច់ប្រខូចនិយាយពីលីពីលើទេខ្ញុំច្នះនេះហើយអញ្ចឹងខ្ញុំនិយាយថាលោកគ្រូអើយគាត់គាត់និយាយហើយថាអត់ឲ្យខ្ញុំដើរប្តឹងទេខ្ញុំមានប្លង់អញ្ចឹងឲ្យបងហើយពីរអ្នកអត់ប្លង់មានមេដៃគេមរតកហ្នឹងឲ្យដើរប្តឹងដល់ណាប្តឹងទៅហើយដើរតាមក្រោយគេចង់ហើយចាក់ដីចង់ហើយដាំឈើដាំទៅអញ្ចឹងខ្ញុំធ្វើតាមគេគឺខ្ញុំអត់ប្តឹងដល់ពើមេឃុំឈ្មោះគ្រូឈិននេះគាត់ថាអើបងហើយហ្នឹងចិត្តទៅប្តឹងណាតាំងពីឆ្នាំទៅទើសរហូតទើសសពថ្ងៃអត់មានទៅសោះដល់ពើខ្ញុំប្រឡំដាំឈើអាពីរអ្នកហ្នឹងមកគាត់ខ្ញុំចាក់ដីមកគាត់ចឹងខ្ញុំចង់ចោលប្រកាន់ថាមេឃុំហ្នឹងប្រាប់អាពីរអ្នកហ្នឹងចឹងខ្ញុំអត់សុខចិត្តទេគេមករដកពុតមិនគេចែករៀងខ្លួនអានេះក៏មិនមែនគាត់ទុកគេឲ្យខ្ញុំទេរបបម៉ែឪនៅរស់នៅជាមួយខ្ញុំកូនស្រីបើមិនគេទេគេចែករៀងខ្លួនអស់ហើយចង់បងណាតិចចង់បងណាច្រើនគឺខ្ញុំអត់ដឹងគ្រូអីខ្ញុំនៅតូចជាងគេខ្ញុំអត់ទាន់ដឹងក្តីទេខ្ញុំមានគ្រួសារអាយុ38ហើយអាយុ30អញ្ចឹងអូខ្ញុំនិយាយច្រឡំសំទោសអញ្ចឹងខ្ញុំកាលហ្នឹងអាយុ28ឆ្នាំបាទអញ្ចឹងអពុកខ្ញុំហ្នឹងក៏និយាយប្រាប់គ្រួសារខ្ញុំថាកូនអើយកូនឯងមើលទៅដីធ្លីហ្នឹងឪទុកឲ្យកូនឯងហើយទៅកាប់ព្រៃគោះអីធ្វើទៅអញ្ចឹងប្រៃខ្ញុំនោះគោស្ដាប់ពាក្យអពុកក្មេកថាអញ្ចឹងដល់ទៅធ្វើអត់មានបងណាទៅខាត់ទៅនិយាយអត់ទាំងអស់ដល់ពើត្រឹមកកោកកាយត្រឹមអពុកខ្ញុំឈឺខ្លាំងហ្នឹងនាំគ្នាប្តឹងមកប្តឹងមេដៃអេផ្ទៃសិតទេអីខ្ញុំក៏ដេកឆ្ងល់ហេផ្ទៃសិតមិនចេះទៀតបើដីកែចៃរៀងខ្លួនអស់ហើយហ្នឹងចាំពេលឪពុកម្ដាយនៅរស់អត់មានណាគេខ្វល់ទេអត់មានណានិយាយទេត្រឹមឪពុកឈឺនឹងនាំគ្នាច្បល់ច្បល់រហូតហត់មកហេទៅទទួលគាត់នឹងស្លាប់នៅផ្ទះបងទី1អត់មានណាចេញលុយចេញកាក់ធ្វើបន់ទេខ្ញុំទេអ្នកដើររលុយគេទាំងយប់ទាំងអាធិធយកដីរបបគាត់នឹងយកទៅប្រចាំគេឈ្មោះ
ឯងបាច់នៅទើសពថ្ងៃនៅភូមិម្ដងឆ្លៃដូចគ្នាទៅប្តិតមេដៃនៅផ្ទះមេភូមិថ្មីស្រីហ្នឹងគាត់អត់ទាន់ធ្វើការទេប្តិតទាំងយប់យកលុយមកទាំងយប់ឲ្យឆ្លៃមើលគេខ្ញុំអត់ណាស្អែកឡើងខ្ញុំលក់គោលក់អីកែកោជាមួយឪខ្ញុំហ្នឹងលក់សងតនិញចិត្តអស់អាលិញសិនអាលើហ្នឹងវាថាគោអើអញដីអើអញបានខ្ញុំនិយាយថាម៉េចអញចង់សួរថាចេះហើយធ្វើបងអញម៉េចអើអញអើគេចោះគាត់ហ្នឹងអើអ្នកណាអញហ្នឹងគោអ្នកណាអញចង់សួរចឹងអត់មានអើគេអើអញទៀតទៀតគឺរបបនេះរបបបាក់គាត់អញប្រចាំគេលួសយកមកអស់ហើយអញអស់ដីស្រែកលាស់ហាត់ចឹងគឺអត់មានឲ្យបងឯងទៀមទៀមខ្ញុំនិយាយទៅអញអំពើហឹង្សារហូតវាយតបខ្ញុំជេរប្រចោលខ្ញុំអូបងហ្នឹងចាបងបកើតតែម្ដងបងបកើតនឹងត្មងអូយប្រិមិត្តទាំងអស់គ្នាខ្ញុំអត់ដឹងថាគួរធ្វើយ៉ាងម៉េចទៀតនេះប្លង់ឈ្មោះកម្មសិទ្ធិឈ្មោះបងស្រីតែធ្វើអីនៅលើដីហ្នឹងវាអត់បានអូបើសិនខ្ញុំវិញខ្ញុំគៀងបេះដូងស្លាប់តែម្ដងប្រិមិត្តទាំងអស់គ្នាបើសិនជាខេសុន1វិញបើគៀងបេះដូងស្លាប់នៅកន្លែងនេះតែម្ដងអាឡេសខឹមអីទៀតបើប្លង់ខ្លួនឯងឈ្មោះខ្លួនឯងហើយនៅធ្វើអីអត់បានទៀតប្រិមិត្ត300ជាងអ្នកកំពុងតែមើលការឡាយនេះជួយសៀររយុទ្ធធរជូនបងស្រីមួយមើលពីព្រោះប្លង់ឯកសារគាត់ខ្ញុំបានផលិតហើយមុននឹងនេះពីម្សិលមិញបងស្រីក៏បានមកជួបខ្ញុំខ្ញុំផលិតប្លង់ឯកសារតែថ្ងៃនេះគាត់បានយកប្លង់ឯកសារនឹងមកបង្ហាញប្រិមិត្តទាំងអស់គ្នាចង់ដឹងថាបងប្អូនណាជួយសៀរដែលអត់ព័ត៌មានបែបនេះ